ញ្ញមិត្តទ្រទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងស្ងាត់ស្ងាត់លោក Paul Savandani ដែលជាតារាសម្ដែងតួចិត្តអាក្រក់បានឡើងតំណែងជាអនុសេនីយ៍ឯកនៅក្នុងក្រសួងមហាផ្ទៃតារាសម្ដែងប្រុសលោក Paul Savandani ជាទូទៅគេសម្គាល់ឃើញថាលោកតែងតែបង្ហាញវត្តមាននៅតាមកញ្ចក់ទូរទស្សន៍ខ្សែភាពយន្តនិងចម្រៀង MV ជាដើមប៉ុន្តែអ្នកគាំទ្រមួយចំនួនប្រហែលជាមិនបានចាប់អារម្មណ៍ទេថាតារាសម្ដែងរូបនេះក៏មានការងារមួយឈរឈ្មោះនៅក្នុងក្រសួងបន្ថែមពីលើការងារសិល្បៈផងដែរខណៈដែលកាលពីពេលថ្មីៗនេះលោកស្រាប់តែប្រកាសថាខ្លួនទទួលបានការឡើងតំណែងនៅក្នុងក្រសួងមហាផ្ទៃធ្វើឲ្យទស្សនិកជនមានភាពផ្អើលជាខ្លាំងជាការពិតណាស់នៅលើបណ្ដាញសង្គម Facebook គេឧស្សាហ៍ឃើញតារាសម្ដែងលោក Paul Savandani បានបង្ហោះពីសកម្មភាពការងារប៉ូលីសនិងឈុតមន្ត្រីប៉ូលីសជាហោហែប៉ុន្តែមនុស្សតិចណាស់មានការចាប់អារម្មណ៍ដោយខ្លះស្មានថានោះជាសកម្មភាពថតកុនឬស្លៀកឈុតប៉ូលីសនៅក្នុងប្លង់ថតកុនក្រោយពេលដឹងថាតួអង្គចិត្តអាក្រក់រូបនេះត្រូវក្រសួងមហាផ្ទៃដំឡើងតំណែងទើបធ្វើឲ្យម្នាក់ៗលន់មាត់សរសើរមិនដាច់ពីសមត្ថភាពរបស់លោកនៅលើ Facebook លោកបានបង្ហោះថាខ្លួនបានឡើងតំណែងជានាយកផ្នែកប្រចាំនៅក្នុងរដ្ឋបាលសរុបនៃការិយាល័យបណ្ដោះបណ្ដាលដែលមាននេតិជាអ្នកបណ្ដោះបណ្ដាលមន្ត្រីប៉ូលីសនៅទូទាំងប្រទេសខាងផ្នែកកំចាត់គ្រឿងញៀនការជួញដូរនិងបញ្ហាប្រមត្តានផ្សេងៗដើម្បីបណ្ដោះបណ្ដាលមន្ត្រីបង្គោលក្រមអាវាតរបស់ក្រសួងមហាផ្ទៃជាមួយគ្នានេះផងដែរលោកក៏បានទទួលងារជាអនុសេនីយ៍ឯកសារ3ដោយតំណែងរបស់លោកត្រូវបានបញ្ជាក់ថាមិនមែនជាការលើកបន្ទប់ព្រោះតែលោកគឺជាតារាសិល្បៈនោះទេប៉ុន្តែគឺជាតំណែងដែលបានពីការតស៊ូបម្រើការនៅក្នុងនាយកដ្ឋានកិច្ចការប៉ុស្តិ៍នគរបាលរដ្ឋបាលនៃអគ្គស្នងការនគរបាលជាតិរបស់ក្រសួងមហាផ្ទៃតាំងពីឆ្នាំ2014មកម្ល៉េះពលគឺបន្ទាប់ពីលោកបានប្រឡងជាប់ក្របខ័ណ្ឌនិងទទួលការហ្វឹកហ្វឺនខ្លាយជាមន្ត្រីពេញសិទ្ធិប្រចាំក្រសួងការបង្ហោះឲ្យដឹងពីតំណែងនេះអ្នកគ្រប់គ្រងជាច្រើនបានសរសើរថាតារាសម្ដែងលោកនេះគឺជាតារាដែលមានការងាររាជការនិងមុខតំណែងរឹងមាំស្របពេលដែលគេឈ្មោះនៅក្នុងសិល្បៈរបស់លោកក៏ស្ទុះត្រដែតខ្លាំងនាមួយរយៈចុងក្រោយនេះលោក Paul Savandani ត្រូវបានគេស្គាល់ច្បាស់បន្ទាប់ពីលោកបានសម្ដែងនៅក្នុងតំណែងជាតួការចិត្តអាក្រក់នឹងជាតួបាញ់បោះនាពេលចុងក្រោយនេះដោយស្នាដៃដែលផ្ទុះខ្លាំងជាងគេគឺរឿងមនុស្សឈួតដែលបានទទួលជោគជ័យនៅក្នុងរោងកុននាពេលកន្លងមកនេះលោកបានប្រកាសថាខ្លួនក៏ត្រៀមសម្ដែងនៅក្នុងភាពយន្តធំមួយទៀតរបស់ផលិតកម្ម LD ដែលនៅក្នុងភាពយន្តរឿងកូនក្រក់ដែលនឹងត្រៀមចេញឆាប់ៗហើយនៅក្នុងសាច់រឿងមួយនេះលោកត្រូវបានគេសម្ដែងជាតួអង្គចិត្តអាក្រក់លោកអះអាងថាការសម្ដែងភាពយន្តមិនប៉ះពាល់ចំពោះការងារជាមន្ត្រីរាជការរបស់លោកឡើយដែលសារតែលោកទទួលសម្ដែងតែក្នុងថ្ងៃសៅរ៍ថ្ងៃអាទិត្យនិងពេលសម្រាកហើយសម្រាប់ម៉ោងពេលរដ្ឋបាលគឺលោកទៅធ្វើការនិងទៅបេសកកម្មដោយមន្ត្រីទូទៅធម្មតាគូបញ្ជាក់ផងដែរថាលោក Paul Savandani គឺជាតារាសម្ដែងមួយរូបដែលមានប្រជាប្រិយភាពខ្លាំងហើយលោកមានការងារនៅក្នុងរាជការរងមាំនៅក្នុងក្រសួងហត្ថីក្រុមហ៊ុន Majora Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋាន
្ទះសំណាក់អាងហែលទឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property